នេះពុជាងគាត់សាបាយហើយនេះគាត់សាទឹកត្រីកោះកុងមើលមាត់គាត់ឆ្ងាញ់ណាស់លោកអើយលោកអានេះពុជាងអានេះគាត់មកភាសាបាយផ្ទះឆ្ងាញ់ណាស់បងប្អូនមើលឆ្ងាញ់មែនទែនគ្មានចេះហៅណាញ៉ាំបាយទេហាក់ចេះហាក់ទេញ៉ាំញ៉ាំមកទឹកភាសារោអាមកពីមុខអាថតពីមុខចេញវីដេអូរោអត់ទាន់ធ្វើញ៉ាំដាក់ចេះអត់ចេញមែនមិនចេញចេះរកខាងដាក់មកមិនចេញមិញចេញមិនសិនដេនេះនេះបងមើលមើលមានចេញរូបបងឯណាឃើញអត់សិនដេនេះបងជាតថាជាមួយខ្ញុំរស់ពីមុខមិនឃើញ